ចប់ហើយថ្ងៃនេះចុះឆែកការងារទៀតហើយនេះការងារឆែកការងារថ្នាំត្រូវតែមានអំពូលភ្លើងអញ្ចឹងជាងឲ្យតែឃើញម៉ាស៊ីនកាន់ហ្វាចុះហើយត្រៀមមកហើយដើម្បីឆែកការងារថ្នាំឲ្យល្អិតល្អន់នេះយើងត្រូវការឧបករណ៍ជួយពីព្រោះអីជាងពេលខ្លះគាត់ធ្វើក៏បានប៉ុណ្ណឹងបើនិយាយទៅជាងទាំងអស់ខ្លាចនៅពេលដែលវិស្វករចុះទៅឆែកការដ្ឋានប្រើភ្លើងហ្វាប្រើភ្លើងពិលអីចឹងណាបើសិនជាមុននឹងចាប់ផ្ដើមការងារយើងគួរតែបញ្យល់ពួកគាត់ធ្វើការស្អាតទេយើងត្រូវការការងារស្អាតអញ្ចឹងយើងត្រូវការត្រួតពិនិត្យហើយមិនអាចបន្លំបកើបានទេសិស្សប្អូនសួរខ្ញុំថាបងម៉ាទីនបើបងឯងដាក់ភ្លើងចាប់គេអញ្ចឹងរត់មិនរួចបងអូនបើអូនឯងចាប់គេហើយគេចាប់អូនឯងម្ដងអូនអញ្ចឹងគួរតែត្រួតពិនិត្យច្បាស់លាស់ទៅវិធីសាស្ត្រក្នុងការឆែកការងារថ្នាំទី1នៅពេលដែលឡើង scheme code ក៏យើងត្រូវដាក់បាល់ check ម្ដងហើយបើសិនជាការងារថ្នាំនឹង OK បានយើងឲ្យរុញថ្នាំតំណប់ថ្នាំសម្រាប់បានយើងមើលជាក់ស្ដែងទៅដាក់ពិលទៅឃើញទាំងអស់ហ្មងគ្រប់រូបភាពហ្មងករណីដែលបងឬក៏សិស្សប្អូនចង់បានចំណេះដឹងបន្ថែមអំពីការឆែកការងារថ្នាំអាច follow page របស់ម៉ាទីនបានអរគុណច្រើន។